សូមគោរពជំរាបសួរលោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube របស់យើងខ្ញុំលំដាប់ទៅនេះសូមជូនព័ត៌មានថ្មីគឺលោកហ៊ុនសែនប្រមានអ្នកដែលចោះចោលប្រជាជនកម្ពុជាត្រូវស្មោះត្រង់ជាមួយលោកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានមន្ត្រីបកប្រឆាំងដែលមកចោះចោលជាមួយកណបកកណ្ដាលអំណាចត្រូវស្មោះត្រង់ហើយបើហ៊ានក្បត់លោកគឺមិនរួចខ្លួនឡើយមន្ត្រីសង្គមស៊ីវិលលើកឡើងថាសាសប្រមានរបស់លោកហ៊ុនសែនបែបនេះ បងបញ្ញាថាលោកហ៊ុនសែនប្រើប្រាស់ប្រព័ន្ធតុលាការជាអាវុធដើម្បីបំរើប្រយោជន៍នយោបាយរបស់ខ្លួនលោកហ៊ុនសែននៅតែមិនទាន់ជឿជាក់ថាសកម្មជននិងមន្ត្រីបកប្រឆាំងដែលមកចុះចោលជាមួយលោកមានចិត្តស្មោះចំពោះលោកនៅឡើយទេលោកហ៊ុនសែនឲ្យដឹងថាលោកមិនព្រមលើកលែងទោសទាំងស្រុងឲ្យអ្នកចុះចោលនោះទេហើយចំពោះសំណុំរឿងនៅសេះស ਾਲ គឺគ្រាន់តែតម្កល់ទុកមិនចាត់ការបំណោះ meida ដឹកនាំក្រាញអំណាចរូបនេះប្រមាណថា បាទអ្នកដែលចោះចូលទាំងនោះมันស្មោះត្រង់ជាមួយពួកគេប្រជុំនឹងការវិធានការផ្លូវច្បាប់គ្រប់ពេលដែលជីកាសារើលើបົດលម្ើសចាស់ឬសំណុំរឿងដែលมันធាន់បានលើកលែងទោះនោះលោកហ៊ុនសែនបាទអ្នកឯងគ្រាន់តែបោកប្រាស់ខ្ញុំក៏អ្នកឯងអត់រួចដែរក្នុងចំណោមសំណុំរឿង5លើកលែងបានតែ1ស ਾਲ 4ទៀត ហើយលើលึกលែងហើយយើងដកដីការចាប់ខ្លួនហើយទុកសំណុំរឿងមួយកន្លែងធ្វើមិនដឹងមិនឮប៉ុន្តែបើអ្នកឯងហ៊ានក្បត់ជាមួយការសន្យាជាមួយខ្ញុំហើយពេលហ្នឹងអ្នកឯងអត់នៅក្រៅប្រទេសទៀតទេអ្នកឯងចូលមកក្នុងស្រុកហើយអ៊ីចឹងទេអ្នកឯងក៏ចេញទៅក្រៅវិញអត់រួចដែរលោកហ៊ុនសែនប្រមានអ្នកចោះជោជាមួយលោកដូចនេះក្នុងពេលជួបជាមួយគណៈកោរងចាក់នៅខេត្តពោធិ៍សាត់ថ្ងៃទី30ខែមីធូណា ជុំវិញរឿងនេះប្រធានអង្គការសម្ព័ន្ធភាពការការពារសិទ្ធិមនុស្សកម្ពុជាហៃកាត់ថាច្រាក់트랙លោករស់សុថាក៏សម្គាល់ថាការប្រមានរបស់លោកហ៊ុនសែនដែលថាចាត់វិធានការផ្លូវច្បាប់លើអ្នកក្បត់និងលោកតៃបាអ្នកចោះចូលជាមួយលោកគឺរួចទូសបែបនេះហាក់ជាការបង្ហាញថាជាកណបាស់កັນអំណាចប្រើប្រាស់ ប្រព័ន្ធតុលាការដើម្បីបម្រើនយោបាយរបស់ខ្លួនមន្ត្រីសង្គមស៊ីវិលរូបនេះបន្តទៀតថាអ្នកដែលចោទប្រកាន់ជាមួយគណៈបកដោយសម្លឹងឃើញផលប្រយោជន៍ឬដោយការភ័យខ្លាចទាំងនោះมันແມ່ນទុនធានល្អឡើយឬអាចຕົកចិត្តបានឡើយហើយអ្នកទាំងនោះនៅថ្ងៃណាមួយនឹងរត់ចោលលោកហ៊ុនសែនវិញនៅពេលលោកហ៊ុនសែនឡើងផ្តល់ផលប្រយោជន៍ដល់ពួកគេ លោកគ្រូសถาពួកនឹងក៏អត់ស្ូវរឿងមួមដែរនៅពេលកណបៈណាមួយដែលមានអំណាចអាចផ្ដោលៀបសការៈឲ្យគាត់ក៏គាត់ទៅទៀតដែលមានពីក្រុមណាក្រុមមួយក្រុមដែលមានផ្ដីជាមួយកណបៈខ្លួនប៉ុន្តែឥឡូវចុះចូលដើម្បីយកតែសុកយករួចខ្លួនសិនទៅណាហើយមួយទៀតគេហៅថាក្រុមស្វ័យរកលៀបកន្លែងណាអត់លៀបរត់ចោល ទុបបីយ៉ាងណានេះណែនាំពីគណៈបកប្រជាជនកម្ពុជាលោកសុខឥសានបដិសេតថាគណៈបកកាន់អំណាចមិនមែនយកប្រព័ន្ធទូឡាកាបម្រើប្រយោជន៍នយោបាយរបស់ខ្លួននោះទេប៉ុន្តែប្រសិនបើសកម្មជនបាក់ប្រឆាំងដែលចេះចូលជាមួយគណៈបកកាន់អំណាចចង់រួចផុតការចោទប្រកាន់តាមផ្លូវទូឡាកាគឺត្រូវឈប់ធ្វើសកម្មភាពប្រឆាំងនឹងត្រូវបដិសេធខ្លួនពីលោកសំរងស៊ី យ៉ាងណារដូវបោះឆ្នោតនេះកណបកកាន់អំណាចបន្តធ្វើទុកបុកម្នេញលើសកម្មជនប្រឆាំងនៅស្មោះស្ម័គ្រជាមួយលោកសមរងស៊ីទន្ទឹមគ្នានេះដែលគណបកប្រជាជនកម្ពុជាក៏កំពុងប្រមូលទិញសកម្មជនបាក់ប្រឆាំងឬអ្នកឲ្យធ្លាប់សរសេរគំត្រូលគណបកសង្គ្រោះជាតិដោយមានការបដិទੂធនីតិនិងការលើកលែងទោសជាដ้ามបើទោសជាយ៉ាងណាកន្លងមកចំពោះអ្នកនយោបាយដែលចោះចូលជាមួយគណបកកាន់អំណាចគឺលោកហ៊ុនសែនប្រើប្រាស់ តែក្នុងរដូវកាលបោះឆ្នោតបំណោះក្រ ாய் មុខអ្នកទាំងក៏បាត់មុខ២ឆានយោបាយនិងប័តបងតួនេតិក្នុងជួររដ្ឋាភិបាលឬអ្នកខ្លះមានតែឋានៈតែគ្មានកន្លែងធ្វើការជាដើម program ដាច់ដោយឡែកមួយទៀតនោះគឺគ្រូសាលោកបណ្ឌិតកែមលីក្រងធ្វើខုပ်7ឆ្នាំនៅប្រទេសអូស្ត្រាលីនៅថ្ងៃទី9ខែកក្កដាគ្រូសាលោកបណ្ឌិតកែមលីដែលរួមមានអ្នកស្រីប៊ូរចនានិងកូនទាំង5អ្នក របស់លោកក្រុងនឹងធ្វើបុណ្យខូប7ឆ្នាំនៅថ្ងៃអាទិត្យទី9ខែកក្ដានៅរដ្ឋវិកតូរីយ៉ា Victoria នៃប្រទេសអូស្ត្រាលី Australia ។កម្មវិធីបុណ្យដែលផ្សព្វផ្សាយនៅលើកេណី Facebook របស់អ្នកស្រីប៊ូរិជនាកាលពីយប់ថ្ងៃទី25ខែមីធូណាឲ្យដឹងថាពិធីបុណ្យខូប7ឆ្នាំនេះនឹងប្រព្រឹត្តទៅនៅទីស្នាក់ការសមាគមខ្មែរវិកតូរីយ៉ានៅក្រុង Springwell Springwell រដ្ឋវិកតូរីយ៉ា។ ពិធីបុណ្យនេះនឹងចាប់ផ្តើមពីម៉ោង9:00ព្រឹកនិងបញ្ចប់ទៅវិញនៅម៉ោង2:00ដោយមានពិធីរាប់បាតធម្មទេសនាដាបងសុគលនិងការថ្លែងអំណរគុណរបស់អ្នកស្រីប៊ូរិជនាគិតត្រឹមថ្ងៃទី10ខែកក្ដាឆ្នាំ2023នេះ មានរយៈពេល7ឆ្នាំហើយដែលអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគនយោបាយដ៏មានប្រជាប្រិយភាពបណ្ឌិតកែមឡីត្រូវបានខ្មាន់កំភ្លើងបាញ់សម្លាប់សំណុំរឿងឃាតកម្មដ៏ករើកនេះតុលាការបានផ្តន្ទាទោសបារម្ភម្នាក់ឈ្មោះគឺតអាងដែលហើយខ្លួនឯងថាជួបសម្លាប់ឲ្យជាប់ពន្ធនាគារអស់មួយជីវិតដោយសារភាពអះអាងថាបានបាញ់សម្លាប់លោកកែមឡីដែលមិនព្រមសងប្រាក់ចម្ពាក់ចំនួន3.000ដុល្លារតែទោះជាយ៉ាងណាក្រោយមានការរិះគន់ខ្លាំងពី សាធារណជនតុលាការក្រុងភ្នំពេញបានសម្ដែងប umbai សំណុំរឿងនេះជាពីរដើម្បីស៊ើបអង្កេតរោគអ្នកកែពួនផ្សេងទៀតយកមកដនទីទុះក៏ប៉ុន្តែតុលាការមិនបានផ្តល់ព័ត៌មានស្ដីពីការវិវត្តនៃសំណុំរឿងទីពីរនេះឡើយរហូតមកដល់ពេលនេះតកតងនឹងពិធីបុណ្យខូ7ឆ្នាំនេះ មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាបានប្រារព្ធពិធីរំលឹកខូបមរណភាពបណ្ឌិតកែមលីតាមរយៈសកម្មភាពផ្សេងគ្នាចំនួន5ដើម្បីបញ្ញាញពីការដឹងគុណអ្នករលឹកនិងទៀមទីយុទ្ធធារសម្រាប់ជនរងគ្រោះចំណែកក្រុមយុវជនសកម្មនិងការងារសង្គមក្រុមយុវជនចលនាមេតាធមជាតិនិងសមាគមសំពូននិស្សិតបញ្ញវន្តក្តីក៏ក្រុងរៀបចំពិធីរំលឹកខូបនៃមរណភាពបណ្ឌិតកែមលីនៅថ្ងៃទី10ខែកដាខាងមុខនេះដែរ តើមានដាច់ដោយល ਾਇ កមួយទៀតនោះគឺលោកហ៊ុនសែនប្រមានប្រើបន្លាលូសបង្ក្រាបកោដកណាហ្កាវើលបើពួកគេតវ៉ាបတ်ផ្លូវលោកហ៊ុនសែនបញ្ជាឲ្យអាញាធររិទ្ធិនីភ្នំពេញប្រើប្រាស់បន្លាលូសព័ទ្ធឃុំក្រុងកោដកណាហ្កាវើលណេហ្កាវើលនៅនឹងកន្លែងប្រសិនបើពួកគេហ៊ានតវ៉ាបတ်ផ្លូវការចេញបញ្ជានេះស្រុកពេលលោកហ៊ុនសែនបន្តចាប់ប្រកាន់ក្រុមកោដកថា ជាអ្នកស៊ីឈ្នួលធ្វើបាតកម្មផ្ទៃក្រមកោតកោហ៊ូសចិត្តនឹងការចាប់ប្រកានជាថ្មីរបស់លោកហ៊ុនសែនខណៈពួកគេជាអ្នករងគ្រោះពីការរំលោភបំពានសិទ្ធិថ្កៃពលលើយុតិធោសម្រាប់ក្រមកោតកោខ្មែរដែលត្រូវបានរំលោភបំពានសិទ្ធិការងារពីថ្កៃជុនបុរទេសក្រុមហ៊ុន Nagaworld ហាក់កាន់តែរសាត់ឆ្ងាយទៅបន្ទាប់ពីលោកហ៊ុនសែនប្រកាសជាថ្មីថានឹងមិនជួយរកដំណោះស្រាយឡើយ ហើយលោកថែមទាំងបញ្ជាឲ្យអភិបាលរាជធានីភ្នំពេញលោកខួងស្រេងប្រាស្រះវិធានការបង្ក្រាបប្រសិនពួកគេហ៊ានតវ៉ាបាត់ផ្លូវអំឡុងពេលចោះជូបរោគសម្លេងឆ្នោតពីក្រមកម្មកោនៅខេត្តកណ្ដាលនៅថ្ងៃទី24មិថុនាលោកហ៊ុនសែនលើកឡើងថាលោកនឹងមិនខ្វល់ចំពោះការតវ៉ាស្វែងរោគយុទ្ធធរពីក្រមកូនដកនាគាវើឡើយដោយសារលោកចៅប្រកັນខាពួកគេមានអ្នកនៅពីក្រោយផ្ដល់លុយឲ្យចិញ្ចឹមធ្វើបាតកម្មរយៈពេល2ឆ្នាំមកនេះ ដើម្បីគេងចំណេញនយោបាយលោកហ៊ុនសែនមានមនុស្សកោតក៏ខ្លះក៏ត្រូវបានក្រសួងកាងារជួយដោះស្រាយកាងារធ្វើនៅកន្លែងផ្សេងប៉ុន្តែមនុស្សប៉ុន្មានអ្នកនេះអត់ព្រមឥឡូវអីចេះសូមអញ្ជើញធ្វើកោតកម្ម5ឆ្នាំទៀតចុះ បាក់អុកបាន5ឆ្នាំទៀតក៏ល្អមើលដែរសុំអញ្ជើញទៅតែសុំកុំបិទផ្លូវឲ្យសោះតែបិទផ្លូវហើយគឺយកអាបន្លាលុះទៅព័ទ្ធជុំវិញឲ្យដេកនៅត្រង់នោះរួចយកភួយយកក្រណៃឲ្យគាត់ដេកទៅបិទផ្លូវអត់បានទេប៉ះពណ៌ទៅដល់សិតអ្នកដតីក្នុងការធ្វើចរាចរណ៍ជារឿយលោកហ៊ុនសែនតែងចាត់ប្រក័ណ្ឌក្រមកោដកណាហ្កាវើថាជាក្រមស៊ីឈ្នួលធ្វើបាតុកម្មដោយម្ដងលោកអះអាងថាលោកដឹងពីទីតាំងនិងអ្នកផ្ដាល់លុយទៅឲ្យកោដកប៉ុន្តែចុងក្រោយនេះ លោកប៉ៃជាចៅស៊ូថាតាអ្នកណាជាអ្នកនៅពីក្រោយនៃការផ្ដោលុយទៅឲ្យក្រុមកូដកនោះទៅវិញនៅពេលលោកហ៊ុនសែនហាក់ចាប់ប្រកាន់ត្រឡប់ត្រលឹងថាក្រុមកូដកសំដိုင်းធ្វើបាតុកម្មនោះ មានក្រុមកោតកលមួយចំនួនដែលភ ieck ចរានជាស្រ្តីត្រូវបានចាប់ចងដាក់ពន្ធនាគារខណៈក្លាស់ទៀតបានបែកមុខបែកមាត់នឹងរលូតកូនដោយសាររងអំពើហឹង្សាជាបន្តបន្ទាប់ពីកងកម្លាំងសមត្ថកិច្ចលីធនីភ្នំពេញចំណែកក្រមសហជីវិតនិងក្រមមន្ត្រីសិទ្ធិមនុស្សតែងទូចឲ្យរដ្ឋាភិបាលជួយដำលោះស្រាយខណៈពួកគេຈັດតុកក្រមកោតកលថាជាជនរងគ្រោះដែលត្រូវបានបណ្តេញចេញពីការងារទាំងអយុត្តិធម៌ពីសំណាក់មជ្ឈដ្ឋាន រមហ៊ុនបនលបែង Nagaworld ដែលមានទំនាក់ទំនងជិតស្និទ្ធនឹងគ្រួសាររបស់លោកហ៊ុនសែនកូនតករ Nagaworld លោកស្រីសុករតនាដែលរលូតកូនដោយសាររងអង្ំពើហំសាពីកំឡាំងសមត្ថកិច្ចលើកឡើងថាអំឡុងពេលតវា2ឆ្នាំមកនេះលោកស្រីឆ្លៀបពេលធ្វើការក្រៅម៉ោងជាអ្នកស៊ីឈ្នួលលក់ដូរប្រហិតឲ្យគេមួយថ្ងៃបានពីទៅ40,000រៀលដើម្បីជួយតុបតលនឹងការចំណាយចាំបាច់ប្រចាំថ្ងៃ លោកស្រីសុករតនានិយាយពីអ្នកនៅពីក្រោយអត់មានរោណានៅពីក្រោយទេគឺមានតែគ្រូសារបស់ខ្ញុំជាស្ដែងគ្រូសារបស់ខ្ញុំគាត់អ្នកធ្វើខ្សែមិនអត់ទេត្រឹមអង្គរផ្ដល់ឲ្យពួកខ្ញុំហូបត្រឹមមួយខែមួយការុងអីឲ្យពួកយើងញ៉ាំហើយអាប្រាក់ជំនួយអីក៏ខ្ញុំអត់ដែរទទួលបានដែរខ្ញុំរកស៊ីខ្លួនឯងដើម្បីយកលុយនឹងមកតស៊ូមកជាដើមព្រោះខ្ញុំជាចាប់ណាស់ចំណែកកោតកម្នាក់ទៀតលោកស្រីមុំសុវណ្ណលើកឡើងថាការត ਵਾ កន្លងមកនេះ ព្រះរាជតាចារការប្រាស្រ័យសិទ្ធិដែលមានចែងនៅក្នុងច្បាប់ដើម្បីស្វែងរកយុត្តិធម៌នៅពេលរងទុក្ខលំបាកពីការរំលោភបំពានពី th ៅកាយប៉ុន្តែលោកស្រីហាក់និយាយមិនចិញដោយមិនដឹងទៅពឹងអ្នកណាឡើយនៅពេលលោកហ៊ុនសែនបន្តចោតប្រកាសមកលើក្រុមគឧដកោបែបនេះលោកស្រីថាខ្លួនខ្ញុំផ្ទាល់ការធ្វើគឧដកកម្មនោះគឺជាការធ្វើស្របទៅតាមនីតិវិធីដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញយើងហើយនៅពេលកម្មកអអនុវត្តអ៊ីចឹងត្រូវបានចោតប្រកាសនឹងខ្ញុំមិនដឹងថា តើកម្មកោមានសិទ្ធធ្វើអ្វីខ្លះឥឡូវខ្ញុំចောက်ជាសន្នួរថាតើកម្មកោមានសិទ្ធតើវ៉ាអត់ប្រធានសមាគមការពារសិទ្ធមនុស្សអាត6ក្រត6លោកនីសុខាចាត់ទុកការបន្តចောက်ប្រកាន់ក្រុមកូនកនាគាវលជាក្រុមស៊ីឈ្នួលធ្វើបាតុកម្មថាជីវវហារស័ក្តិទម្លាក់កំហុសនិងខ្វះការទទួលខុសត្រូវពីព្រោះលោកយោថាគ្មានអ្នកណាម្ដងទៅសំដែងតើវ៉ារហូតទទួលរងផលប៉ះពាល់ធ្ងន់ធ្ងរនោះទេ លោកនេះសុខាសុខចិត្តដើរหาថ្ងៃหาភ្លៀងหาកដៅហើយដោយមានការគម្រាមកំហែងផងមានការបំផិតបំភ័យផងមានការរារាំងផងហើយចេះតែបន្តធ្វើកោតកម្មដោយសំដែងមិនការទេវាតតែអ្នកនំឯងទទួលរងនៅផលប៉ះពាល់នឹងការជីចាប់ខ្ញុំគិតថាយើងគួរគុំយកការជីចាប់របស់ក្រមកោតកមកទម្លាក់កំហុសលើគ្នាយើងគួរណាស់តែខិតខំរົບមជ្ឈបាយធ្វើការដោះស្រាយ kromco đờ co nagavê kéo chút lột hôn sanh toa đầm bầy bò srai thà buộc kê khmên nẹt nà nhung nhong ở trên tàu và lại hay ka kat banthoy bokkalak neu kromhun Naga World amlong pe Covid doy sa tha kai mon chong aoy mien sahachip chuoy ka pea sit dol bokkalak nang mon men doy sa Ropsi mon chomneing doy ka ang robsa lok hun san lai neu amlong vibat Covid riet bat klang khnom bon chnam 2021 kromhun Naga World neu tae aich rop pra chomneing ban chieng 100 lien dollar hai kraoy mok thaem tieng prokas chreuhreuh bokkalak thmey chou ban tob pi ka bandeng bokkalak dae chea samachat sahachip សូមគោរពអគុណអស់លោកលោកស្រីដែលបានតាមដាននៅព័ត៌មានថ្មីពី Channel YouTube យើងខ្ញុំសូមមានសេចក្តីសុកគ្រប់ក្រំក្រូសានិងមានសុវត្ថិភាពក្នុងការបើកបងផងដែរសូមអរគុណច្រើន